ឯងខ្ញុំក៏ពឹងអរគុណស្ពតឲ្យខ្ញុំចូលអានេះអញ្ចឹងអូខ្ញុំនិយាយនេះខ្ញុំខ្សឹបទៀតតែបើពេលខ្ញុំគេលូសឹងថាចង់យល់ថាហើយខ្សឹបតែខ្សឹបអ្នកមីក្រូអីយអើយឲ្យទៅបើកបងខ្ញុំទៅអីហើយចូលកម្មវិធីដល់ខ្ញុំបើកវិសើឲ្យអញ្ជើញចាហ្នឹងហើយចង់ស្អីនេះតែគាត់ចាំបានគ្រឿងបរិក្ខារទូរស័ព្ទដៃដែលឈានមកគេនៅកម្ពុជាតែតតទៅកង់ Flong 0677770075និងអរគុណទៅកម្មវិធីទៅដល់កង់ Flong BB ដែលជាជំរឿនដ៏ល្អបំផុតសម្រាប់កូនទុយទុយរបស់លោកអ្នកតែតទៅ012809721និង Storm ដែលជាជំរឿនដ៏ល្អនិងឆ្លាតវៃសម្រាប់គេអាឋានរបស់លោកអ្នកតែតទៅ Storm 092800283ចានិងអរគុណមកកាន់អ្នកសកលឧបត្ថម្ភរបស់យើងចាអរគុណទៅកាន់គូបតា NC អីគូបតា CX Promote ចាថាខ្ញុំអានតាមនឹងណាបងថាអូយនេះយើងបាច់ទៅអានអានឹងទៅអីយើងអានតាមម៉ាស៊ីនគូបតាម៉ាស៊ីនច្រូតស្រូវនេះយើងអានតែ script មានអីយើងត្រូវអានអានឹងហីអានខុសមួយកាចាហ្នឹងហីសម្រាប់ម៉ាស៊ីនច្រូតស្រូវគូបតាមានគេថាផ្ដោតជូនដល់ចាបើចុះតម្លៃរហូតដល់តែ $1,200ជាមួយនឹងគូបតាលើ leasing Cambodia ចាប្រាក់កក់គឺត្រឹមតែ8,000តែប៉ុណ្ណោះអត្រាការប្រាក់ទាបគឺត្រឹមតែ 1% អញ្ចឹងសម្រាប់អ្នកដែលគាត់ទិញជាមួយនឹងម៉ាស៊ីនច្រូតស្រូវគូបតាឥឡូវនេះគឺទទួលបានការបញ្ចុះតម្លៃពិសេសជូន$1,200ចំណេញមែនតើអញ្ចឹងប្រិមនស្សតាបើយើងអ្នកដែលគាត់ត្រូវការទិញត្រាក់តើគូបតាបញ្ញាប់ឡើងចាទិញឥឡូវឆាប់ខ្លាយជាអ្នកមានចានឹងអរគុណតើកាន់ខេនឹងជាអរគុណម្ដងតែខ្ញុំអរគុណហើយតាចាអត់ទេគេអានពីរដងចាចានឹងអរគុណតើកាន់ KW Lady ដងអូយនេះកង់មួយមេរហូតចាតើការ KW Lady ដងគឺជារូបមន្តសម្ងាត់ចាបំបត្តិរាល់បញ្ហាធ្លាក់សោផ្សិតរមាស់និងមានបញ្ហាក្លិនគ្រប់ប្រភេទរបស់ស្ត្រីចាដល់ចង់បង្កើនភាពជឿជាក់នៅតំបន់ពិសេសមែនតំបន់សេដ្ឋកិច្ចពិសេសប្រមិត្តគឺតំបន់ពិសេសសម្រាប់ស្ត្រី Complex KW Lady Serum ត្រឹមតែមួយដំណាក់រាល់យប់បញ្ចប់រោគស្ត្រីគ្រប់ប្រភេទតែម្ដងតាក់តងលេខទូរស័ព្ទ077តាមមួយតំណាក់បញ្ចប់គ្រប់ប្រភេទចាបំបត្តិរាល់បញ្ហារោគស្ត្រីគ្រប់ប្រភេទចាជាពិសេសលោកអ្នកដែលគាត់ទិញឥឡូវណាមានការថែមជូនលោកអ្នកដែលគាត់ទិញ KW Lady Serum នេះចា2អាហ្នឹង2ថែមជូនទឹកអនាម័យមួយដបចាទឹកអនាម័យរបស់គេប្រមិត្តលាងទៅក្អូបឈ្ងុយឈ្ងប់ហ្មងនិយាយទៅចាតាក់តង0772233061ចាអរគុណតាសុំសំណួរស្នេហាមកពីខាងប្រិមិត្តស្ដាប់របស់យើងចាសុំបន្តមួយសិនពីខាងប្រិមិត្តស្ដាប់ក៏តាក់តងមកនៅផ្លូវបាយជា5ខាងទួលតពូងណានៅផ្លូវ432ហ្នឹងគឺមានករណីស្ទះចរាចរណ៍ក៏បានស្ទះចរាចរណ៍ខ្លាំងមែនទែនសម័យខាងអាជ្ញាធរជួយចុះសម្រួលផងនៅមួយទៀតហ្នឹងគឺប្រទេសឃើញមនុស្សចាជាមនុស្សប្រុសអាយុប្រហែលជា40ឆ្នាំជាងស្លេលីគាត់សេតលីអូទេហើយពាក់មួកប្រភេទហើយកាន់ស្បែកជើងពណ៌ខ្មៅដែលគាត់ឃើញដើរនៅម្ដុំផៃម្ដុំណាអីសេះផងមានឱកាសទីតាំងមែនមើលចាហ្នឹងអរគុណតែឥឡូវហ្នឹងឯងតែឲ្យសុបិតតតសុទីតាំងតែកាមណាអេហើយខ្ញុំមិនរហូតចឹងហ្នឹងឯងមិនលូហ្នឹងចង់ឲ្យខ្ញុំនឹងឆាប់បាននេះមែនណាបើតែនិយាយចឹងតែខ្ញុំមិនលូហើយឆ្មូលយេអាឡៃសុំសនុសមាសិបើចាំប្រធានពរមែនទេចាគឺបងប្រុសដែលគាត់តាក់តងមកហ្នឹងគឺគាត់ប្រាប់ថាអេសុំតើបងប្រុសបងស្រីអេស្រីស្រីប៉ាតបាយ៉ោនេះចាចាអូយណងៃសសសសនេះស្ដាប់គាត់ទីតាំងណៃសុំមួយទៀត1 2 3ណងៃពីខាងប្រិមត្តបងស្រីដែលគាត់តាក់តងមកគាត់ប្រាប់តែចែកគាត់ស្រាញ់គ្នា3ឆ្នាំហើយណកញ្ញាបណ្ឌិតឲ្យគាត់ថាគាត់ស្រាញ់គ្នា3ឆ្នាំហ្នឹងគឺគាត់ឡើងមកធ្វើការអំពើឯងខាងប្រុសហ្នឹងគេនៅស្រុកតិចគាត់ស៊ីធ្វើការនៅខាងស្រុកអីចឹងណាហើយគាត់ថាឥឡូវហ្នឹងគឺចាប់ដើមផ្លែដោយសារតារយៈពេលគាត់ថាជួងកាលមួយខែអីចឹងមួយខែអីចឹងມັນឆាតគាត់ម្ដងមួយខែចឹងມັນតែមកគាត់ម្ដងសំសារបល់យកអីចឹងហ្នឹងហើយគាត់ថាឥឡូវហ្នឹងហៀងផ្លែដោយសារតែអញ្ចឹងហើយគាត់ពេលខ្លះគាត់តេទៅគេគាត់អីទៅគេអីចឹងទៅគាត់គេមិនលើកតែមកហ្នឹងអ្នកសួរយើងស្រីស្រីបងស្រីបាយតើបងអឺចាំមើលចាំមើលអត់ទេសួរមូលហេតុសិនមកថាថៃមិនគេមកខែតេមកម្ដងឯងតេទៅមិនលើកវាដូចជាមើងាយឯងពេកគាត់ប្រាប់ថាពេលបន់ភ្ជុំចូលឆ្នាំឯងគាត់តលេអីចឹងណាគាត់សិនមកលេងផ្ទះដែរ
របៀបចឹងណារបៀបអត់មិនសូវមកនិយាយមួយគាត់ចាអីចឹងណាហើយគាត់ថាសង្សារគ្នាសាងគ្នាមក3ឆ្នាំហើយស្បតើបន្តមកផ្លៃមករយៈក្រោយនេះគាត់ថាផ្លៃនេះគឺផ្លៃលក្ខណៈខ្លាំងហ្មងណាមែនតែមករាល់ថ្ងៃឬមកក៏មួយថ្ងៃម្ដងបើតាអត់សូវនិយាយនេះទៅគឺខ្ទង់មួយខែមិនឃើញតែមកម្ដងហើយតែមកក៏អត់និយាយច្រើនទេចាំមួយខែហ្នឹងគាត់តែមកតើអីគាត់ចង់សួរពីអីគាត់ចង់និយាយគេសួរលឿនធម្មតាបាយនៅអាហើយបានទេចឹងបើចាហ្នឹងចាបើមួយខែតែមកតែម្ដងមិនឯងសួរសរុបអូនមួយខែហ្នឹងឯងញ៉ាំបាយហើយនៅសួរគាត់ចឹងហ្មងហ៎មកខែណាណាយញ៉ាំបាយណាណាយញ៉ាំបាយម្ដងអញ្ចឹងចឹងដែរតែអត់ទេនេះប្រហែលស្ដាប់និយាយលេងតែគាត់ថាបើស្ដាប់ទៅមើលលើហេតុផលសម្រាប់គេខ្ញុំមិនដឹងទេតែសម្រាប់ខ្ញុំប្រហែលជាអត់បានដល់ដំណាក់កាលនេះទេចាចាំបើមួយខែលេងទេមកម្ដងសង្សារបាយយកអីជនកាវាអាចមានហេតុផលអីបណ្ដោះថាធ្វើឲ្យសង្សារបើគាត់នៅធ្វើអញ្ចឹងដែរគាត់តែសង្សារគ្នា3ឆ្នាំហើយគាត់ទៅយល់គ្នាគាត់ទៅប្រាប់ទៅបើយើងមានបញ្ហាយើងទៅងោតែខ្លួនឯងអញ្ចឹងគេមិនដឹងបើគាត់អត់បើគាត់ចង់ផ្ដាច់ហ្មងគាត់អត់មានត្រូវអីតេតងមកមកម្ងៃទៀតទេគាត់ចង់ផ្ដាច់គាត់ទៅឆឹងហ្មងហេក៏គេធ្វើអញ្ចឹងវាក្រក់ពេកអញ្ចឹងមួយខែតែមកម្ដងអូនមួយខែណាស់ណៃស៊ីបាយនៅហើយចង់ចង់យ៉ាងណាចេះដល់ពេលសង្ខារថ្ងៃមួយខែតែមកម្ដងម្ងៃអត់ទេតែគេតែគេលើកគេលើកតែទៀតទៅមិញអត់ស្ដាប់ពេកអីក៏ប្រវេសិនដមម៉ែមួយខែអានេះតាមមួយម៉ោងមិនតែមកវាម្ដងវាប្រកាច់ប្រកាន់ឲ្យចុះតម្រាំតែគាត់មួយខែអត់ជឿយកអារម្មណ៍គេមកដាក់អារម្មណ៍ខ្លួនឯងចាំខ្ញុំថាអញ្ចឹងតែសុខសុខវាមានរឿងអត់ថ្នាក់មួយខែគេអត់ទេមកខ្ញុំវាឆ្ងល់ខ្ញុំវាឆ្ងល់យល់ទេចាយល់តាហ្នឹងហើយហ្នឹងឥឡូវគាត់ធ្វើមកចុះហេឥឡូវគាត់ហៅសង្សារគាត់មកនិយាយគ្នាដាច់ស្រែកណាចាញ់មកជួគ្នានិយាយគ្នាមកថាមូលហេតុអីឥឡូវរហូតវិធីដោះស្រាយបើចង់បែកក៏បែកទៅចានិយាយគ្នាទៅបើគាត់អត់មានផ្ដាល់ហេតុផលណាច្បាស់លាស់មួយទេសម្រាប់យើងបងបែកទៀតទៅមិនដឹងនៅទៅអីទៅចាប់ទុកថា3ឆ្នាំនេះសាយយើងឲ្យគាត់វាបានតែប៉ុណ្្នឹងទៅនេះគេមកអាទិត្យម្ដងរៀងយូរឯងមួយខែម្ដងងាប់បែកចានៅដល់ដំណាក់កាលខ្ញុំខ្ញុំបែកបែកតាំងខែដំបូងមកទៅចាអត់ទេនិយាយលេងទេតែយ៉ាងណាគាត់ត្រួតឲ្យបងស្រីគាត់សួរនាំគ្នាសិនព្រោះ3ឆ្នាំវាមានទាំងរឿងល្អវាមានទាំងរឿងអាក្រក់ជាមួយគ្នាច្រើនអ្នកទាំងពីរក៏ស្គាល់អីពីគ្នាច្រើនដែរព្រោះម្ឡងពេល3ឆ្នាំឯងអាចដឹងថាខាងស្រីចំណងចំណុចចិត្តមិនខាងព្រោះមិនអញ្ចឹងបើសិនតែស្ដាយពេលវេលាស្ដាយអីដែលយើងបានសាងមកមួយគ្នាហ្នឹងធ្វើមកខែនិយាយម្ដងទៀតទៅចានិយាយមកគាត់ទៅហើយបើសិនជាគាត់នៅតែអញ្ចឹងដដែលវាមិនដឹងបន្តមកតែអីទៀតបាទអ្នកចាស់មិនទៅអ្នកថ្មីក៏គេមកដែរចង់និយាយអញ្ចឹងណាចាជួងកាទៅគាត់បាយពីម៉ែគាត់អាចទៅជួបអ្នកគេល្អជាងម៉ែក៏អាចថាបានជួងកាយើងបាយពីគាត់យើងអាចទៅជួបអ្នកថ្មីដែលល្អជាងគាត់ទៀតក៏អាចថាបានចាត់ទុកថាវាមិនមែនជានិស័យអីចឹងណាចាបើជួបអ្នកយ៉ាប់ជាងគាត់ទៀតកម្មតែមកតែមកអញ្ចឹងមកទៅចាអស់ហើយចាអរគុណបងស្រីមួយទៀតបាយទៅឆាប់ចាប់ពីខាងប្រេះមកក៏ចូលរួមសមួយតែទៅមួយទៀតទេហើយអត់មើលប្អូននៅក្នុងម៉ោងហ្នឹងហ៎អត់ទេអានេះរឿងប្រេះមកក៏តាក់តងមកម៉ាញ់ហ្នឹងគឺខ្ញុំកាន់សុតដាប់ម៉ាញ់ខ្ញុំកាន់សុតដាប់ចាគឺបងស្រីគាត់ឲ្យខ្ញុំទៅសួរចាអរគុណច្រើនបងស្រីហ្នឹងហើយសុំសួរសិនមួយសមួយសិនពីខាងម៉ោងស្រីក៏តាក់តងមកក៏ប្រហែលថាប្តីរបស់គាត់ហ្នឹងគឺមានស្រីហើយក៏ថាប្តីគាត់ដឹងថាប្តីមានស្រីហ្នឹងហើយគាត់សុខចិត្តអត់រលរឿងអីរបៀបអត់ទៅញញញញញដូចគេដែរសារឯខ្លាចប្តីមកវិញហ្នឹងគឺរលរឿងគាត់វិញរបៀបជិះក៏សុខចិត្តធ្វើពេលខ្លះអត់ដឹងអត់លឺអីអញ្ចឹងណាហើយក៏បែរថាជួនកាលហ្នឹងឲ្យមកផ្ទះឲ្យលឿនលឿនមកតែឥឡូវហ្នឹងអត់ទេក៏បែរថាប្តីរបស់គាត់តាំងពីមានស្រីហ្នឹងមកកាន់តែគាត់ធ្វើអត់ដឹងអត់លឺកាន់តែខ្លាំងដៃមកសួរថាថ្ងៃនេះស្រីប្តីអត់ក៏ថានៅស្លាញ់អាចថាអាមហឹកដែរគេមានស្រីហ្នឹងមែនណាគាត់នៅស្លាញ់ប្តីស្អាតទៅដល់ពេលហាឥឡូវហ្នឹងគាត់ចាប់ដើមវាយរហឿងឲ្យជួនកាមកដល់គាត់ពេលខ្លះគាត់គុំទុកហ្នឹងណាគាត់ថាមកវិញដឹងតែរោរឿងហ្មងអត់តោះមករោរឿងគេទេគេរោរឿងមុនឯងរបៀបមករោរឿងគាត់អីចឹងចាញ់ស្រីប្តីមែនចាញ់ស្រីមិនចាញ់ក្រាបហ្នឹងហើយចាញ់ស្រាប់ខ្ញុំហៅតែចាញ់ស្រាប់ចាញ់ស្រាប់អឺអ្នកចាំចៃចឹងហ្នឹងហើយអរគុណហើយគាត់ចង់សួរកញ្ញាមនុស្សថាចែកតែគាត់គួរធ្វើមកទៅលេងតែបងហ្នឹងហើយអត់ទេអត់មានអត់គួរហឺនេះសំនឹងលេងហ្មងអញចាត្រូវហើយពួកគាត់មកអីធ្វើមកមានស្រីហើយបាញ់ធ្វើបាបទៀតចាតែបើអញ្ចឹងរឿងខ្លះវាសំនឹងលេងវាត្រូវតែលេងហ្នឹងបងនិយាយមែនព្រោះថាណែអញ្ចែគាត់មានស្រីហ្នឹងគាត់ខុសមួយតែគាត់ក្បត់ចិត្តហ្មងឯងហើយគាត់មានសិតអីមកប្រហងសាដល់ម៉ែងទៀតអានេះវាលក្ខណៈថាវាជ្រុលហួសហេតុហ្មងណាហើយបើមិនជាម៉ែងនៅធំទៀតអាហ្នឹងវាកាន់តែខ្លាំងជាងហ្នឹងទៀតណា
ប្រពន្ធឯងដល់មានអត់មានអាញើតប្រពន្ធឯងបន្តិចសោះអត់មានអាញើតថាអឺខ្លួនឯងទៅមានស្រីក្បត់ចិត្តប្រពន្ធឯងមកវិញយកចិត្តយកថ្លើមឬក៏យកថ្លើមមិនងាប់អញ្ចឹងហ្នឹងឯងនិយាយថាយកចិត្តប្រពន្ធឯងអញ្ចឹងព្រោះដឹងតែខ្លួនឯងទៅលួចមានក្រៅមានអីអានេះអត់ទេមករឿងវាយគេមុនតិចអីចាតែចង់និយាយថាអញ្ចាចាគាត់ខ្លាចបដិយាបែខ្លះយើងមិនមែនជាគាត់គាត់ក៏មិនដឹងពីកំណត់យើងយើងក៏មិនដឹងថាពីកំណត់គាត់ថាគាត់ចង់បានអីចាត់មនុស្សតិចហ្នឹងហើយកាលមនុស្សនិយាយហ្នឹងគឺអញ្ចឹងយើងផ្សេងគេផ្សេងគាត់អាចនឹងគិតថាអឺធំទៅផុតថ្ងៃហ្នឹងហើយគេហ្នឹងហើយតែស្អែកស្អែកទៀតហើយហ្នឹងហើយចាំតែប៉ះបែបគិតចឹងហ៎ថ្ងៃហ្នឹងអញវាយបានប៉ុណ្្នឹងស្អែកអញវាយលឹះហ្នឹងទៀតអញ្ចឹងមិនថាហ្នឹងមនុស្សយើងវាអត់ដូចគ្នាហ្នឹងហើយគឺកំណត់ផ្សេងគ្នាហើយចាំនិយាយថាអញ្ចឹងដូចមនុស្សដូចសពើដូចសលុចគេលួអញនិយាយអាហ្នឹងយើងក្មេងៗឯងប្រមាថចាយើងមិនធ្លាប់ឆ្លងកាត់របាត់ពិសោធន៍មានប្តីថាពេលប្តីវាយឈឺហើយនៅតែស្រឡាញ់ប្តីទៀតអញ្ចឹងវាមានសេចក្តីសុខផ្លូវចិត្តឬក៏មិនបានបងស្រីគាត់បន្តអញ្ចឹងវារឿងរបស់គាត់យើងក៏មិនតែអាចកាត់ថាឡើយមិនត្រូវតែលែងយើងចង់តែចង់ឲ្យបងស្រីគាត់ពិចារណាមកអញ្ចេះមកវិញសួរថាពេលដែលគ្រប់ពេលដែលគេតែមានស្រីហ្នឹងមិនឈឺចិត្តអត់ចាបាញ់កាត់ទុកអត់មិនបាក់ចិត្តអត់ណាតែចេះមកសួរអញ្ចឹងហ៎ទី2អាហ្នឹងគេធ្វើបាផ្លូវចិត្តម្ឯងមួយឯងគាត់ទៅមានស្រីមកវិញគាត់អត់ចេះយល់ប្រពន្ធហើយគាត់រស់រឿងចុះគ្រប់ពេលដែលគាត់លើកដៃវាយម្ឯងគាត់ជេរប្រចោមម្ឯងឈឺអត់គេវាយម្ដងម្ឯងឈឺអត់តែបើសិនជាម្ឯងឈឺហើយម្ឯងនៅតែបន្តធ្វើអញ្ចឹងអត់មានណាគេឈឺជំនួសម្ឯងផងថាមិនបើម្ឯងខ្លួនឯងចង់អញ្ចឹងចាយើងទៅហាមទៅខាត់គាត់មិនបានតែគ្រាន់តែថាអានេះខ្ញុំចង់និយាយបើសិនជាម្ឯងនៅស្រឡាញ់គាត់អត់ចង់បែកគ្នាមួយគាត់គិតថាខ្លួនឯងមានកូនគួរតែនិយាយគ្នាតែកុំនិយាយបែប៥រៃនិយាយម្ដងហ្នឹងហើយបើសិនជាបាយបាយបើសិនជានៅនិយាយម្ដងនឹងហើយមើងម៉ាត់ឲ្យខ្លាំងពឹងទ្រង់និយាយមកគាត់ឲ្យស្រឡះហ្មងចាំឲ្យហាបើសិនជាបាយគឺដឹងឲ្យបាយស្រឡះម្ដងបើសិនជាគាត់នៅប្រព្រឹត្តរឿងអញ្ចឹងទៀតតែបើសិនជាគាត់អូខេតែគាត់ឈប់មានស្រីយើងមិនអាចទៅហាមគេបានទេតែយ៉ាងណាស៊ីនំហើយឲ្យលុយចាកុំនាំភ្លើងក្រៅយកមកដាក់ភ្លើងក្នុងយើងមិនមែនទៅហាមមិនមែនទៅចងគាត់បានទេរឿងអញ្ចឹងឲ្យគាត់ទៅមានទៅតែសំខាន់បើយើងនិយាយគាត់ច្បាស់លាស់ហើយគាត់នៅតែលួចមានស្រីអញ្ចឹងទៀតតែកុំឲ្យតែគាត់ធ្វើបាបផ្លូវចិត្តយើងខ្លាំងពេកកុំឲ្យគាត់មកវាយដំលើរាងកាយយើងពេកឲ្យគាត់ទៅចោះយើងធ្វើទូនីតិបំពេញទូនីតិជាប្រពន្ធដ៏ល្អទៅធ្វើខ្លួនឯងឲ្យតែស្អាតទៅបើសិនជាគាត់អូខេតាមលក្ខខណ្ឌហ្នឹងខ្ញុំជឿថាគាត់ទៅណារួចទេតែបើសិនជាគាត់មិនអូខេអានេះសំណួរចង់សួរទៅម្ឯងថាគ្រប់ពេលដែលគាត់ទៅមានស្រីមកវិញគាត់ចេះប្រចោមឯងម្ឯងក្រំគ្រាផ្លូវចិត្តអត់គ្រប់ពេលដែលគាត់លើកដៃវាយម្ឯងឈឺអត់តែបើសិនជាម្ឯងឈឺហើយម្ឯងក្រំគ្រាអញ្ចឹងម្ឯងពិចារណាចំណុចហ្នឹងថាគួរបន្តទៀតឬក៏ម្ឯងត្រូវតែចាប់ប៉ុណ្ណឹងចាសម្រាប់កូនចាំចាមេសម្រាប់អីដល់លោកបានទេលក់ទៅតែមកមិញលក់លក់ទៅចាកាមេរ៉ាជួយចាប់មុខកញ្ញាគីឡូតិចមើលងាប់ចាប់ប៉ិនៗព្រះវិហារហ្នឹងចាហ្នឹងហើយអរគុណសូមសម្រាប់ផ្លែសិនព្រះមេអ្នកស្ដាប់យើងជួបគ្នានៅវគ្គក្រោយជាបន្តទៀតមិនភ្ញាក់ខ្លួនឯងអញ្ចឹងជួបគ្នានៅវគ្គក្រោយចាំព្រះមេយើងមានដៃចូលរួមរឿងស្នេហាការងារគ្រូសាទូទៅអាចចូលរួមបានណាព្រះមេដូចនិយាយដដែលៗអញ្ចឹងពេលខ្លះមនិតមិនមែនជាអ្នកចេះដឹងមិនមែនជាអ្នកធ្លាប់មានបបិសោតអីទេគ្រាន់តែនិយាយយកឃើញការយល់ឃើញមកខ្លួនឯងតែក៏ចង់ឲ្យប្រិមត្តរបស់យើងចូលរួមមកចែករំលែកបបិសោតឬក៏មតិយោបល់អីថ្មីថ្មីមកផងដែរណាចាអរគុណហើយត្រូវការកម្លាំងទិញបទផលសុខភាព ABC គ្រប់មុខយើងមានផ្ដល់ជូននៅសេវាកម្មដឹងជូនដល់កិត្តថ្លៃដឹកណាប្រិមត្តសម្រាប់អ្នកដែលគាត់នៅទីក្រុងភ្នំពេញនេះប្រេងដងសម្រាប់ញ៉ាំរបស់ ABC មិញចាចូលមកមិញគេលើសំឡេងខ្ញុំគេថាមកទិញតាទិញប្រេងញ៉ាំមួយប្រេងឆាមួយហើយខ្ញុំលក់បានប្រេងញ៉ាំឡើង6ប្រេងឆាឡើង2កេសជាងហើយចាប្រឹកហ្នឹងចាឥឡូវលក់ទៀតហ្នឹងហើយអត់ដឹងអីយ៉ាងណាសាតាប៉ាអូសិលិចខែហ្វៃប័រ2ទៀតមិញអូចាអីគេស្អីគេមិញហ្នឹងហ្នឹងឯងពួកយើងពីមកហ្នឹងយើងលក់ដាច់គ្នាប្រិមមកខំហ្នឹងហើយតាមអួតគេដាក់ខាងវល់ឯងផឹកហ្នឹងមកលោកគ្រូផឹកមិញម៉ោងទី1អ្នកមើលមកខែខ្ញុំគ្មាននិយាយច្រើនប្រកាសលេខវឹបចាលេខមកជ័យប្រាយអីច្រឡំហ្នឹងឯងចាប្រិមស្ដាប់វាហេចាសរុបមកប្រេងដូងសម្រាប់ញ៉ាំបើហេវីស៊ីណាប្រិមញ៉ាំដើម្បីលាងខ្លាញ់ហើយនឹងមេរោគអាក្រក់ដែលវានៅតាមសរសៃឈាមរបស់យើងហើយទី1ហ្នឹងគឺសម្រួលដល់ការបាត់ជើងខ្លាញ់ហើយនឹងមេរោគអាក្រក់នៅតាមសរសៃឈាមញ៉ាំ Fiber ABC លាងអត់ដល់ទេណាប្រិមតែសម្រាប់ប្រេងដូងគឺដាក់ទៅគឺចូលទៅលាងមកស្អាតតែម្ដងការពារកាក
ាមានខ្លាញ់តកតាមសរសៃឈាមខ្លាញ់រុំបេះដូងឬក៏មេរោគអាក្រក់នៅក្នុងសរសៃឈាមច្រើនប្រិមិត្តញ៉ាំប្រេងដូងញ៉ាំនេះនៅដបមណ្ឌិតដបនៅដៃមណ្ឌិតកាន់នេះតម្លៃវា20ដុល្លារប្រិមិត្តអាចញ៉ាំបានពីមួយខែទៅមួយខែកន្លះមួយដបហ្នឹងចាត្រូវការតេងតាក់តងលេខទូរស័ព្ទមណ្ឌិត092324 092 23 24ទីក៏តែតាំងមកលេខអនឡូអនឡូតកអីស្រឡាញ់កូនអីចូលចិត្តរបស់ប្រិមិត្តស្ដាប់បងយើងហ្នឹងតែមកលេខគីឡូមិន061 23 24 និង 25 061 23 24និង 25ពីកម្មវិធីសុំពេលសម្រាប់មួយផ្លែសិន